ានីភ្នំពេញនឹងមិនមានតំបន់ក្រហមទៀតទេចាប់ពីថ្ងៃទី19ខែឧសភាផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ 20,000 ដុល្លារក្នុងមួយថ្ងៃចាប់ពីថ្ងៃទី19ខែឧសភាឆ្នាំ2021ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញអាចមិនមានតំបន់ក្រហមទៀតទេដោយតាមចំនួនអ្នកឆ្លងកូវីដ -19 បានថយចុះជាបន្តបន្ទាប់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដោយឡែកផ្សាររដ្ឋនិងផ្សារមិនមានរៀបរយមួយចំនួនក៏នឹងសម្រេចបើកឲ្យដំណើរការវិញផងដែរចាប់ពីថ្ងៃទី21ខែឧសភាឆ្នាំ2021ប៉ុន្តែសម្រាប់តែការលក់ដូរទំនិញដែលចាំបាច់និងមានតម្រូវការតែប៉ុណ្ណោះហើយក៏នឹងតម្រូវឲ្យគោរពវិធានសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនផងដែរនេះបើយោងតាមការលើកឡើងដោយលោកកើតឆែអភិបាលរងរាជធានីភ្នំពេញទន្ទឹមនឹងនេះលោកកើតឆែក៏បានបញ្ជាក់ច្បាស់ថានៅពេលបើកផ្សាររដ្ឋនិងផ្សារមិនមានរៀបរយមួយចំនួនឡើងវិញអាជីវករអាចទៅប្រកបការលក់ដូរក្នុងផ្សារឡើងវិញបានជាធម្មតាដោយមិនតម្រូវឲ្យធ្វើតេស្តរកវីរុស COVID-19 ឡើយ